ជម្រាបសួរពុកម៉ែបងប្អូនស្វាគមន៍មកកាន់ Channel របស់ខ្ញុំថ្ងៃនេះខ្ញុំមកចែករំលែកពីរបៀបស្ងោជ្រក់បង្គាហើយនេះបងប្អូនជាគ្រឿងផ្សំសម្រាប់ធ្វើសម្លស្ងោជ្រក់បង្គាហើយនេះបងប្អូនអំបិលហើយនេះទឹកត្រីបងប្អូនហើយចំណែកនេះប៊ីចេងហើយនេះស្ករបងប្អូនស្ករត្នោតហើយចំណែកនេះបង្គាបងប្អូនបង្គាស្រស់យ៉ាងហ្នឹងធំធំហ្នឹងបងប្អូនហើយចំណែកនេះបងប្អូនមានជីមានអីហ្នឹងជាដំបូងយើងមកដំកុលស្រក្រៃសិនបងប្អូនយើងកាត់ជា2ជា3កណាត់មករួចហើយយើងដាក់ក្នុងចាននេះទុកមួយឡែកសិនហើយនេះបងប្អូនរំដេងណាខ្ញុំហាន់ចំណិតបែបហ្នឹងរួចហើយខ្ញុំដាក់ក្នុងចាននេះទុកមួយឡែកសិនហើយចំណែកនេះម្ទេសបងប្អូនម្ទេសនេះខ្ញុំដាក់តែមួយផ្លែទេខ្ញុំដាក់ក្នុងចានហ្នឹងរួចហើយនេះស្លឹកក្រូចបងប្អូនស្លឹកក្រូចសើចឥឡូវខ្ញុំហែកវាដើម្បីដាក់ក្នុងចាននេះទុកមួយឡែកសិនឥឡូវនេះយើងមកហាន់គល់ខ្ទឹមបងប្អូនយើងហាន់គល់នេះដើម្បីទុកដាក់ស្ងោរពេលទឹកពុះហើយចំណែកនេះបងប្អូនជីអាណាលបងប្អូនយើងហាន់គល់ដើម្បីយើងទុកដាក់ស្ងោរពេលទឹកពុះដែរណាបងប្អូនហើយនេះមើមខ្ទឹមសខ្ញុំដាក់ចំនួន2កំពឹសហ្នឹងបងប្អូនហើយនេះខ្ញុំបកដូចខ្ញុំទុកម្លាយសិនឥឡូវខ្ញុំមកហាន់ក្រូចបងប្អូនខ្ញុំហាន់ក្រូចឆ្មាបែបហ្នឹងហើយនេះខ្ញុំហាន់រួចហើយខ្ញុំដាក់ក្នុងចាននេះទុកមួយឡែកសិនហើយចំណែកជីនេះបងប្អូនជាមួយស្លឹកខ្ទឹមនេះយើងហាន់ចំណិតដល់អត់បែបហ្នឹងបងប្អូនចំណិតតិចតូចចឹងមកអានេះខ្ញុំបានហាន់ដូចនេះបងប្អូនឥឡូវខ្ញុំមកដាក់ក្នុងចានទុកមួយឡែកសិនហើយនេះឥឡូវយើងបេះជីបងប្អូនហើយនេះជីបងយើងហ្នឹងបងប្អូនខ្ញុំបេះស្លឹកបេះឲ្យដាក់ក្នុងចានហ្នឹងមកហើយខ្ញុំបានលាងសម្អាតរួចហើយបងប្អូនគ្រឿងផ្សំហ្នឹងហើយនឹងបង្គាហ្នឹងខ្ញុំលាងសម្អាតរួចអស់ហើយហ
ឥឡូវយើងមកដាក់ឆ្នាំងបងប្អូនដើម្បីដាំទឹកជាមុនសិនដើម្បីយើងស្លបន្ទាប់ពីទឹកយើងបានពុះហើយបងប្អូនយើងបង់គ្រឿងបង់អីនឹងចូលមកនេះជាគ្រឿងដែលយើងបានធ្វើទុកហ្នឹងហើយយើងទុកវាមួយសន្ទុះឲ្យវាចេញជាតិបន្តិចណាបងប្អូនរួចហើយយើងបង់យើងដាក់បកាយើងចូលមកបងប្អូនហើយសាច់បកានេះយើងដាក់វាមកពុះធំណាបងប្អូនហើយនេះទឹកត្រីបងប្អូនហើយចំណែកនេះប៊ីចេងហើយបងប្អូនមានម្សៅស៊ុបរ៉ូឌីបងប្អូនដាក់ម្សៅស៊ុបរ៉ូឌីក៏បានឬក៏បងប្អូនដាក់អំបិលលើខ្ញុំក៏បានយើងបង់ដើម្បីឲ្យវាមានរសជាតិណាបងប្អូនហើយចំណែកនេះស្ករត្នោតបងប្អូនហើយយើងទុកឲ្យវាពុះមួយសន្ទុះសិនណាបងប្អូនឥឡូវនេះឃើញថាវាចេញខួរឡើងក្រហមពេញហ្នឹងឃើញទេបងប្អូននេះពពុះហ្នឹងគឺជាតិខួរទេហើយប៉ុណ្ណឹងគឺថាឆ្អិនហើយបងប្អូនឥឡូវខ្ញុំមកដួសដាក់ចានតែម្ដងបងប្អូនខ្ញុំយកចានស្អាតមួយខ្ញុំដួសដាក់ចូលហើយនេះបងប្អូនយើងដួសដាក់ចានមកទាំងគ្រូជីគុលលកស្ទមហ្នឹងយើងដួសដាក់ចឹងមកយើងអាចញ៉ាំបានបងប្អូនហើយនេះរួចហើយបងប្អូនឡើយខ្ញុំរោយជីជីណាលហើយនឹងស្លឹកខ្ទឹមហ្នឹងបន្ទាប់មកខ្ញុំដាក់ជីបងចូលបងប្អូនហើយនេះបងប្អូនខ្ញុំច្បាច់ក្រូចចូលពីចំណិតចឹងណាបងប្អូនយើងឲ្យជូរមកល្មមឆ្ងាញ់ណាបងប្អូនចំណាក់ថែមមួយចំណិតទៀតរួចហើយហើយវីដេអូរបស់ខ្ញុំបានមានតែប៉ុណ្្នឹងទេសូមអរគុណដល់ពុកម៉ែបងប្អូនសម្រាប់ការតាមដានទស្សនាអរគុណ